ថាខ្ញុំពំលីខ្ញុំច្រើនអញ្ចឹងអូបានមានមកក្រុមទៅអានក្រុមនោះមកក្រុមអូខេអូខេសូមចម្រើនពរនេះគឺខ្ញុំធឿនគាត់គ្រូថ្នាក់ស្រាចរពីម្សិលមិញពោះបានឡើយនឹងសុខភាពគាត់ពីថ្ងៃសុខពីថ្ងៃសុខម្សិលថ្ងៃណាឥឡូវនឹងគឺសុខភាពគាត់វាល្អប្រសើរហើយបើឥឡូវអត់ឯទីនេះគឺកណ្ណាវាច្រាមកកហើយនឹងដៃកន្លែងខ្សែក្រវ៉ាត់របស់គាត់ហ្នឹងបើនេះនេះគឺដៃខ្សែក្រវ៉ាត់ដែលជាប់ខ្សែក្រវ៉ាត់ហ្នឹងហ្នឹងហើយឥឡូវហ្នឹងកគាត់អីហ្នឹងក៏ក្រាន់បើដែរបើហើយអញ្ចឹងអាចនិយាយបានអីបានទាំងអស់ហើយគេឲ្យចេញហើយគេគិតឲ្យគាត់ចេញហើយបើលុំមិនតាន់ដល់ពេលចេញព្រោះហ្នឹងហើយចម្រើនពរហើយតាមមើលសុខភាពរបស់គាត់ឯទីនេះគឺបងប្អូនមើលឃើញហើយណាហើយសូមចម្រើនពរឲ្យបានបងប្អូនយើងជ្រាបកុំឲ្យបងប្អូនមិត្តភ័ក្តិអីទាំងអស់នៅក្នុងអាត់ឡេតយើងក្តីនៅក្រៅក្តីហ្នឹងគឺថាសង្ឃឹមថាអត់អីទេហើយជួយអបជួយជូនពរគាត់ឲ្យឆាប់ជាផងព្រោះដោយសារអ្នកដែលមកមើលសុខទុក្ខគាត់ខ្មែរយើងច្រើនណាស់ព្រោះហើយដោយសារគាត់ជាមនុស្សម្នាក់ដែល slow ហើយគាត់ជួយគាត់គាត់ជួយក្នុងសង្គមអញ្ចឹងណាហ្នឹងហើយអញ្ចឹងគាត់មានអត់មានបញ្ហាអីទេបាទហើយគាត់ទៅណាមកណាអីគឺថាគាត់មិនដែលឆ្លោះតោះទាញជាមួយណាណាហើយព្រោះគាត់លឹកល្អណាស់អញ្ចឹងបានជាគេមកមើលនៅច្រើនព្រោះសុំច្រើនពូអញ្ចឹងហ្នឹងហើយតាមពូនគាត់អត់ទាន់ដឹងខ្លួនហ្នឹងហើយនៅគាត់ចេញនេះទៅបានធ្វើគ្រូសាគាត់ដល់ទៀតព្រោះហើយខាងនេះគឺញោមញោមគាត់មកសួរសុខទុក្ខព្រោះហ្នឹងនេះញោមសួរសុខទុក្ខហ្នឹងហើយព្រោះហើយគ្នាតែអញ្ចឹងចិត្តថាមកសួរសុខទុក្ខគាត់ធម្មតាព្រោះហើយហ្នឹងហើយហើយពូនមិនងន់មិនឃើញមើលផងណាហើយស្មាមកដល់ឡើងមកធឿនណាហ្នឹងហើយនេះគឺលោកធីហ្នឹងហើយលោកពីអង្គទៀតលោកធីនៅក្រៅតើអីអីនោះភារតើនេះខ្ញុំគុណអីនោះភារខ្ញុំស្រាប់ខ្ញុំត្រូវហើយអត់ទេចាំមើលសុខភាពរបស់គាត់ដល់ហើយបានមកឃើញអញ្ចឹងអូនិយាយតាមខ្លួនណាជួយត្រីហ្នឹងណាជូនពរឲ្យឆាប់ជាណាហើយហ្នឹងណាចាំបាយហ្នឹងណាហ្នឹងណាឥឡូវសូត្រយន់តោឲ្យគាត់បន្តិចហ៎ណាអើតែឡើងទីសើសើគាត់ឥឡូវសូត្រយន់តោបន្តិចណាណាជាយន្តោពោធិយាមូលេសាក្យានាងថ្វាងវិជ្ជោហើយជាយ៉ាងសុជាយមាំងកលេអបរាចិត្តបាលង្កេសីសេបតវិបោវិសេកេសាពពុទ្ធានាងអកបន្តោប្រមោតទស្សនៈខាតាំងសំមាំងកលាំងសុពភាតាំងសោតតាំងសុខេណោសុមហុតោចិសយិតថាង5សុពតៈកណាងកាយកម្មាំងវិជាកម្មាំងវតៈកណាងវតៈកណាងមโนកម្មាំងបណិធិទេវតៈកណាវតៈកណានិកាថ្វានលផនតតេបាទតែនេះណាអស់ចាប់ជាណាហ្នឹងហើយគំគិតអ៊ុនច្រើនពេកគិតខ្លួនឯងសិនហ្នឹងអីចង់ទៅមើលមកតើគំអាលបើគេឲ្យទៅមើលខាត់ចាំទៅហ្នឹងហើយគ
់ពាក់ដៃគេយកទុកអត់អីទេអត់បញ្ហាហ្នឹងហើយនេះមានអីខ្វះទេអត់អីទេទៅណាអស់ទូសាក៏គេទុកអត់ដែរគេអត់អត់អត់នេះអត់អីគេយកឲ្យយើងវិញគេឲ្យនឹងអស់គេទុកសិនណាអត់ឃើញយកឲ្យគេអត់តន់យកមកឲ្យទេគេអត់តន់យកមកឲ្យទេគេទៅលុយមកឲ្យទេលីយកមកឲ្យតែគឺទូសាបាត់ហើយយកអត់ទេគេអត់តន់ទេទូសាគេទុកអង្កេតគីឡូវាយើង live video ក្នុងនឹងឬក៏យើងអីបញ្ហាក្នុងនឹងណាគេទុកឆែកហ្នឹងគេឡូយើងអាចនិយាយទូរស័ព្ទឬក៏អីចឹងហ្នឹងឥឡូវអាហ្នឹងគេ4 10ដងហើយអត់ឃើញណាលើងគេបាត់ដែរគេអត់ឲ្យនេះទេគេបាត់ដែរកុំបារម្ភឯងភ្លាមហ្នឹងមិនមែននឹកណាទៅណាហ្នឹងអត់អីខ្ញុំឃើញអត់អីទេគាត់ដែលសុខភាពគាត់ល្អប្រសើរទេនៅដូចថាពេទ្យគេចិត្តគាត់ចេញហើយហ្នឹងហើយហ្នឹងហើយគាត់ចិត្តចេញហើយហើយមិនចាំជួបគ្នាទៀតឥឡូវមិន live video ឲ្យច្រើនទេដោយសារយើងក្នុងកន្លែងគេបងឥឡូវនេះមានកូនហ្នឹងហើយកន្លែងកលិះសួរគេហ្នឹងហើយមានបោះនេះច្បាស់អញ្ចឹងណាតើកូនពុកខ្លួនឯងទៅគាត់គាត់គ្នាទៀតទៅហ្នឹងហើយកូនចៅទៀតឲ្យហ្នឹងហើយគេមកបាទទៅថាឥឡូវបាត់របស់នេះបោះនេះជួយសួរខាងនេះឲ្យហោអញ្ចឹង live ប៉ណ្ណឹងចឹងហ៎មើលថតប៉ណ្ណឹងហ៎ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលចូលទស្សនាជួយសួរសុខទុក្ខញោមធឿនណាឥឡូវសូមជូនពរញោមធឿនឲ្យសុខភាពល្អឆាប់ជាសះស្បើយនៅ Plinder Hospital Adelaide ណាទីក្រុង Adelaide Plinder Medical Center Plinder Adelaide ណាអូខេចឹងបងប្អូនយើងទាំងអស់ដូចថាដូចឃើញទាំងអស់នេះព្រោះនិញញោមនៅកងក្រៅហើយក៏ទៅកងឡានព្រោះហើយគួរនឹងមកហើយបងហើយតែខ្ញុំចង់បានលេខឲ្យដើម្បីឲ្យទៅសួរពីប៉ូលីសសួរចង់និយាយប្រាប់គាត់ហ្នឹងហើយអីចឹងឲ្យទៅសួរក៏សួរគេឲ្យណាបើគេថាចាំលេខហ្នឹងសួរចង់បានលេខហើយចាំទៅទេទៅអូខេចាំឲ្យគេ